ព្រោះពូរីគេបាទចុំកាលាវាមានឈ្នះមានចាញ់វាជាហ្គេមកាលាហើយកូនសិស្សគេមិនបាក់ចិត្តទេកូនសិស្សពិបាកផងចាញ់ឈ្នះវាជាកាលាប៉ុន្តែពិបាកផងថាបងប្អូនយើងមួយចំនួនគាត់ដាក់សម្ពាធពេកដល់ចឹងធ្វើគ្រូធ្វើគ្រូបណ្ដាលយូរហើយធ្វើយូរអត់ដឹងយើងគិតអីហ្នឹងយើងត្រូវតែយើងត្រូវតែចាំតែខុសហ្មងឬក៏មិនវាតែគិតអីយើងគិតខំបងធ្វើតែអ្វីដែលល្អខំបដូរក្មេងគំគិតបើគិតអញ្ចឹងដើរទៅមុខមិនរួចវាយឈ្នះវាយឈ្នះវាយឈ្នះគេថាយកអន់អន់មកឲ្យស៊ីវាយចាញ់គេថាអួតឥឡូវហ្នឹងរហូតដល់មិនហើយចាញ់ចាញ់អញ្ចឹងអាចវាយខ្មែរវិញបាននៅអាហ្នឹងវាជាពាក្យដែលយើងត្រូវទទួលហ្មងឬក៏យ៉ាងម៉េចទៅគូរីគីជំនឿរឿងមួយម្នាក់ហើយឃើញកាន់ក្លឹបដើរបានម្នាក់ហើយរឿងឧបសគ្គប៉ុណ្ណឹងប៉ុណ្ណឹងយើងធ្លាប់ជួបហ្នឹងទៅមិនមែនធ្លាប់ណាស់ហើយចោះហេតុអីពួកគាត់អ្នកនិយាយហ្នឹងពួកគាត់អត់មិនដឹងថាត្រូវនិយាយយ៉ាងម៉េចតបនិយាយយើងដូចខ្ញុំនិយាយវិញឥឡូវគាត់ជួយអីគូរីគីខ្លះបាទគូរីគីឲ្យដាក់ពាក្យសម្ដីនឹងចិត្តច្រើនមែនអ្នកដែលនិយាយពាក្យចឹងចឹងគឺអត់ដែរជួយខ្លួនទេអត់ដែរជួយទេហ្នឹងហើយអញ្ចឹងយើងជួយគឺមានតែពាក្យលើកទឹកចិត្តនិងផ្ដល់កម្លាំងចិត្តទៅអញ្ចឹងយើងចាំបាច់យកអារម្មណ៍ទៅដាក់ក្នុងរឿងបែបនោះទៅអីតែខ្ញុំឆ្ងល់នៅក្នុងរង្វង់គ្រួសាររបស់ពួកគាត់មានបាននិយាយឲ្យឪពុកម្ដាយគាត់ឬក៏ឪពុកម្ដាយគាត់មាននិយាយអញ្ចឹងដាក់គាត់ឲ្យតាតាអារម្មណ៍របស់គាត់គិតអត់ខ្ញុំចាំអារម្មណ៍នៃផ្លូវចិត្តមនុស្សវាខុសគ្នាមនុស្សគេគិតអវិជ្ជមានយើងដឹងមើលដឹងលើគេអវិជ្ជមានហើយសំខាន់សកម្មភាពដែលយើងធ្វើរាល់ថ្ងៃនេះវិជ្ជាការអប់រំមនុស្សជាក់ស្ដែងដែលមហាជនទទួលស្គាល់ហើយយើងមានតែខិតខំប្រឹងធ្វើដូចខ្ញុំមិនខ្ញុំឃើញខិតខំប្រឹងធ្វើខ្ញុំជួបឧបសគ្គដូចតែគ្នាតែខ្ញុំមិនដែរដាក់ក្នុងចិត្តទេខ្ញុំនៅមានកម្លាំងចិត្តដោយសារពុកម៉ែបងប្អូនពេលអ្នកគ្រប់គ្រងយើងគាត់នៅតែជួយគាត់នៅតែផ្ដល់ចិត្តបកាជាកម្លាំងចិត្តរបស់យើងវាធំជាងអាអ្នកថាហ្នឹងណាបាទហ្នឹងហើយលោកគូរីគីឲ្យអត់គិតចឹងហ៎ខ្ញុំពេលនិយាយទៅរាល់ថ្ងៃនេះខ្ញុំធ្វើដើម្បីជាការតបស្នងទៅដល់អ្នកដែលផ្ដល់កម្លាំងចិត្តអ្នកដែលជួយតែអ្នកដែលរីកគុណជន់ប្រលិចខ្ញុំអត់ដែរនឹកឃើញថាចង់ធ្វើឲ្យខ្លាំងដើម្បីឲ្យគាត់មើលឃើញអត់ទេប៉ុន្តែដូចខ្ញុំនិយាយហ្នឹងថាពេលដែលយើងវាយឈ្នះគេថាវាយកអន់អន់មកឲ្យស៊ីតែដល់ពេលយើងវាយចាញ់គេថាយើងនឹងអួតពេកឲ្យអត់ចង់វាយខ្មែរទេមិនអួតទេគ្រូផាន់ណាគ្រូផាន់គេទៅហាសនាមគេថាគ្រូអួតចំនេះបាទគ្រូអួតប៉ុន្តែឥឡូវហ្នឹងគេថាឲ្យគេថាដើមមួយគ្រូអួតយូរឥឡូវចេះអួតតាមវាអញ្ចឹងបាទខ្ញុំឆ្លងថាតើធ្វើជាគ្រូបណ្ដាលធ្វើជាប្រធានក្លឹបហ្នឹងត្រូវតែទទួលពាក្យទាំងអស់ហ្នឹងមែនហើយតើតអ្នកដែលនិយាយពាក្យទាំងអស់ហ្នឹងគាត់មានបានគិតទេថាតើពេលគេនិយាយដាក់អញ្ចឹងទៅលើគាត់វិញតើគាត់គិតមិនមានអារម្មណ៍មិនអញ្ចឹងនិយាយរួមទៅវាមានពាក្យតិចតើយើងរំទៅបេដុងមហាជនអ្នកគ្រប់គ្រងយើងវាច្រើនណាស់ណាបាទច្រើនមែនទែនហ្មងតែចឹងយើងមិនអាចទុកពាក្យនឹងក្នុងចិត្តយើងបានទេយើងត្រូវខិតខំប្រឹងប្រែងតបស្នងគាត់ដោយការបង្វឹកសិស្សការអប់រំសិស្សឲ្យដើរផ្លូវល្អក្នុងសង្គមតែយើងធ្វើបានដែរបាទគាត់អ្នកកលាវាមានស្នេហ៍មានចាញ់វាជាក្រែងបលាយសំខាន់បំផុតគឺកម្លាំងចិត្តពួកម៉ែបងប្អូនហ្វេនអ្នកគ្រប់គ្រងយើងទាំងថវិកាយ៉ាងកម្លាំងចិត្តសំខាន់ផុតថាបកាគាត់ធានចំណាយថាបកាឲ្យឧបធមយើងមិនតិចណាច្រើនដែលយើងនឹកស្មានមិនដល់ពីទំហំចិត្តដែលគាត់នឹកឃើញនោះឯងចិត្តនឹកឃើញតែមកចំណុចតូចតែគេរីគុណទៅឯង
និយាយអស់ជំនាញខ្ញុំពេលខ្ញុំបើកឡានមកដល់ផ្ទះខ្ញុំចង់ឡើងទៅលើចង់ឡើងទៅលើដំបូលហើយស្រែកឲ្យផ្អើលក្រុងភ្នំពេញហ្មងក៏ថាយកវាយ៉ាងគេជេម៉ោង2ហើយម៉ោង1ហើយប៉ុន្តែម៉ោង1ម៉ោង2ខ្ញុំគេអត់លក់ទេខ្ញុំពិបាកនិយាយអារម្មណ៍ដែរហ្នឹងខ្ញុំចង់ទៅឡើងទៅលើស្រែកឲ្យដាច់ថកចោលហ្មងឥឡូវខ្ញុំនិយាយវិញទៅមនុស្សយើងម្នាក់មានកម្រិតខុសៗគ្នាសំខាន់បេះដូងឆន្ទៈយើងធ្វើមហាជនដឹងលើយើងជាយើងធ្វើបន្តទៀតណាស់មានអីអញ្ចឹងមានលាពុកម៉ែបងអរគុណច្រើនអរគុណពុកម៉ែបងប្អូនដែលផ្ដល់នៅកម្លាំងចិត្តក្នុងការគ្រប់គ្រងបាទ